លោក Abe Shinzo កាន់តំណែងយូរជាងគេគឺធ្វើជានាយករដ្ឋមន្ត្រីជិត8ឆ្នាំជួយជំរុញឲ្យជប៉ុនមានការរីកចម្រើនទាំងក្នុងប្រទេសនិងពង្រីកឥទ្ធិពលនៅលើឆាកអន្តរជាតិប៉ុន្តែលោកជាមនុស្សដែលចេះដាក់ខ្លួនមិនទៀមទាឲ្យប្រជាពលរដ្ឋចងចាំនូវគុណសម្បត្តិរបស់លោកនោះទេលោក Abe Shinzo វ័យ65ឆ្នាំបានដាក់ពាក្យលាលែងចេញពីតំណែងជានាយករដ្ឋមន្ត្រីកាលពីចុងខែសីហាឆ្នាំ2020ក្រោមហេតុផលនៃជំងឺរលាកទងសួតត្បិតតែលោកប្រើហេតុផលនៃការលាលែងចេញពីតំណែងដោយជំងឺប៉ុន្តែមិនមែនដល់ថ្នាក់ដេកដួលនោះទេគឺលោកនៅតែធ្វើដំណើរនិងចូលរួមពិធីសំខាន់ៗរបស់ជាតិបានដូចធម្មតាជុំវិញសមិទ្ធផលនានារបស់លោក Abe គឺលោកបានប្រឹងប្រែងបំពេញការងារក្នុងពេលកាន់តំណែងដោយពង្រឹងបន្ថែមការិយាល័យសន្តិសុខជាតិធ្វើឲ្យជប៉ុនក្លាយទៅជាអ្នកចូលរួមបង្កើតច្បាប់ឬគោលការណ៍អន្តរជាតិឆ្ពោះទៅរកការពង្រឹងសន្តិភាពនៅក្នុងតំបន់និងពិភពលោកការពារពីការវាយប្រហារទាំងក្នុងនិងខាងក្រៅកាលពីខែកញ្ញាឆ្នាំ2015ជប៉ុនបានសម្រេចរៀបចំច្បាប់នឹងសម្របសម្រួលជាមួយស្ថានភាពនយោបាយអន្តរជាតិឈានដល់ជប៉ុនអាចបញ្ជូនកងទ័ពរបស់ខ្លួនទៅធ្វើសង្គ្រាមនៅលើឆាកអន្តរជាតិបានវិញក្នុងគោលបំណងថែរក្សាសន្តិភាពពិភពលោកដែលការសម្រេចនេះត្រូវបានផ្អាកអស់រយៈពេល70ឆ្នាំរួចមកហើយក្រោយពេលដែលសង្គ្រាមលោកលើកទី2បានបញ្ចប់នៅក្នុងចំណោមហេតុផលជាច្រើនគឺការប្រឹងប្រែងឲ្យមានការបញ្ជូនកងទ័ពទៅលើឆាកអន្តរជាតិនេះក៏ជាការបង្ហាញឥទ្ធិពលរបស់ខ្លួនទប់ទល់ជាមួយការគំរាមកំហែងពីឥទ្ធិពលរបស់ចិននិងកូរ៉េខាងជើងជាប្រទេសជិតខាងផងដែរលោក Abe បានដើរតួនាទីសម្រាប់ក្នុងការពង្រឹងភាពជាដៃគូអន្តរ Pacific ឬហៅថា TPP ដែលបានទទួលកិច្ចព្រមព្រៀងពាណិជ្ជកម្មលេខធ្លោមួយជាមួយសហភាពអឺរ៉ុបក្នុងឆ្នាំ2019និងបានចរចាពាណិជ្ជកម្មហិរញ្ញវត្ថុអភិវឌ្ឍមួយចំនួនទៀតជាមួយចិននៅក្នុងឆ្នាំ2018នៅពេលដែលលោកដូណាល់ត្រាំដើរចេញពីកិច្ចព្រមព្រៀង TPP គឺជប៉ុននៅតែដើរតួនាទីក្នុងការសម្របសម្រួលសម្ព័ន្ធមិត្តនេះឲ្យដើរទៅមុខដោយធម្មតាត្បិតជប៉ុនហាក់ស្និទ្ធស្នាលជាមួយសហរដ្ឋអាមេរិកប៉ុន្តែនៅពេលដែលលោកដូណាល់ត្រាំដាក់សម្ពាធទៅលើប្រទេសផ្សេងៗរួមទាំងប្រទេសជប៉ុនផងនោះលើការធ្វើពាណិជ្ជកម្មដាច់ថែបក៏លោក Abe បានចេញមុខតវ៉ាតាមរយៈការទូតយ៉ាងស្វិតស្វាញដើម្បីទាមទារការពារផលប្រយោជន៍របស់ប្រទេសជប៉ុនចំពោះសេដ្ឋកិច្ចត្បិតតែជប៉ុនជួបគ្រោះធម្មជាតិដោយការរញ្ជួយដីរលកស៊ូណាមីជាបន្តបន្ទាប់ប៉ុន្តែជប៉ុននៅតែឈរនៅសេដ្ឋកិច្ចធំលំដាប់ពិភពលោកគឺនៅលេខ3បន្ទាប់ពីសហរដ្ឋអាមេរិកនិងប្រទេសចិនជាពិសេសស្ថានភាពសេដ្ឋកិច្ចនៅក្នុងអំឡុងពេលនៃការឆ្លងរាលដាលមេរោគ COVID-19 សេដ្ឋកិច្ចនៅតែរក្សាបានភាពល្អប្រសើរនិងមានកំណើនជាបន្តបន្ទាប់របាយការណ៍ផ្លូវការមួយចេញផ្សាយកាលពីថ្ងៃពុធទី30ខែកញ្ញាបានលើកឡើងថាទិន្នផលរោងចក្របានកើនឡើងចំនួន 1.7% កាលពីខែសីហាកន្លងទៅដោយសារតែការកើនឡើងនៃផលិតផលរថយន្តនិងគ្រឿងបន្លាស់រថយន្តក៏ដូចជាដែកថែបនិងដែកលោហធាតុដែលមិនមែនជាផលិតផលពីដែកនេះគឺជាទិន្នន័យដែលផ្សព្វផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ក្រសួងសេដ្ឋកិច្ចពាណិជ្ជកម្មនិងឧស្សាហកម្មរបស់ជប៉ុនបាននិយាយថាអ្នកផលិតរំពឹងថាទិន្នផលនឹងអាចកើនឡើង 5.7% នៅក្នុងខែកញ្ញានិង 2.9% នៅក្នុងខែតុលាលោកថមលឿនមូតសេដ្ឋកិច្ចវិទូជប៉ុនប្រចាំនៅក្រុមហ៊ុន Capital Economic បានថ្លែងថាប្រសិនបើការព្យាករណ៍នៅក្នុងខែកញ្ញាមានការកើនឡើងគឺត្រូវព្យាករណ៍ថាទិន្នផលផលិតកម្មនឹងស្ទុះឡើង 10% ពី1ត្រីមាសទៅ1ត្រីមាសទៀតនៅខែបន្ទាប់ពីខែកញ្ញាចំពោះលក្ខណៈសម្បត្តិចំពោះតកតងទៅនឹងគុណសម្បត្តិបើទោះជាលោក Abe ជាមេដឹកនាំដែលកាន់តំណែងនៅក្នុងប្រវត្តិសាស្ត្រវែងជាងគេគឺរយៈពេល78ឆ្នាំហើយនៅតែមានការគាំទ្រច្រើនហើយលោកក៏បានកសាងសមិទ្ធផលច្រើនសម្រាប់ប្រទេសកិត្តិយសប្រទេសនិងពិភពលោកក៏ដោយប៉ុន្តែមេដឹកនាំរូបនេះមិនដែលអួតអាង
ទាមទារគុណសម្បត្តិមានការគំរាមកំហែងទៅលើអ្នកផ្សេងឬទាមទារឲ្យប្រជាពលរដ្ឋអរគុណឬចងចាំនូវគុណសម្បត្តិរបស់លោកនោះទេផ្ទុយទៅវិញលោក Abe Shinzo តែងតែសម្ដែងការគោរពដល់ប្រជាពលរដ្ឋហើយបដិញ្ញាបំពេញការងារឲ្យបានល្អអស់ផលិតភាពបើទោះជាមួយរយៈកាលចុងក្រោយលោកមានជំងឺក៏ដោយហើយប្រជាពលរដ្ឋបានសម្ដែងការព្រួយបារម្ភពីលោកក៏លោកនៅតែបង្ហាញសារថាលោកនៅមានសុខភាពល្អមិនធ្ងន់ធ្ងរហើយអាចបំពេញការងារបានដោយមិនឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិនោះទេនៅថ្ងៃធ្វើសន្និសីទសារព័ត៌មានស្ដីពីការលាឈប់ពីតំណែងកាលពីថ្ងៃទី28ខែសីហាឆ្នាំ2020លោក Abe បានសុំទោសប្រជាពលរដ្ឋដែលលោកបានសម្រេចចិត្តលាឈប់ចំពេលដែលប្រទេសជាតិជួបវិបត្តិ COVID-19 ហើយគោលនយោបាយដឹកនាំប្រទេសរបស់លោកនៅមិនទាន់សម្រេចបានអស់ការទទួលខុសត្រូវរបស់មេដឹកនាំជប៉ុនរូបនេះគឺជាការប្រឹងប្រែងធ្វើឲ្យលោកខិតខំបំពេញការងាររហូតដល់ថ្ងៃដែលលោកប្រកាសលាលែងចេញពីតំណែងហើយលោកនៅតែបដិញ្ញាបំពេញការងាររហូតដល់ជ្រើសរើសបានមេដឹកនាំថ្មីលោក Abe បានផ្ដល់សិទ្ធិឲ្យសភាជាអ្នកជ្រើសរើសមេដឹកនាំថ្មីរហូតដល់ថ្ងៃទី16ខែកញ្ញាគឺសមាជិកសភាបានសម្រេចបោះឆ្នោតជ្រើសរើសលោកយូហ៊ីដេស៊ូការវ័យ71ឆ្នាំជាអតីតរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីឲ្យកាន់តំណែងជានាយករដ្ឋមន្ត្រីជំនួសរូបលោកលោក Abe បានផ្ដល់បាច់ផ្កាភ្ជាប់ជាមួយសារជូនពរឲ្យបំពេញការងារទទួលបានជោគជ័យដែលធ្វើឲ្យបរិយាកាសនៃការផ្ទេរតំណែងពោពេញទៅដោយកិត្តិយសនិងអត្ថន័យលោក Abe ធ្លាប់ទទួលរងការចោទប្រកាន់ថាលោកមានកំហុសក្នុងពេលប្រគួតប្រជែងការបោះឆ្នោតគឺលោកបានសហការជាមួយស្ថាប័នអัยការបើកឲ្យមានការស៊ើបអង្កេតលើករណីលោកដោយសេរីដើម្បីស្វែងរកការពិតកាលពីអំឡុងខែឧសភាឆ្នាំ2017លោក Abe Shinzo និងភរិយារបស់លោកគឺលោកស្រីអាគី Abe ក៏ធ្លាប់ទទួលរងការចោទប្រកាន់ថាមានរឿងអាស្រូវក្នុងការឈោមុខឲ្យសាលារៀនមតីមួយកន្លែងឲ្យមានប្រជាប្រិយភាពហើយទទួលអំណោយដោយសម្ងាត់ករណីនេះលោក Abe បានបើកឲ្យតុលាការជប៉ុនស៊ើបអង្កេតដោយសេរីគ្មានការរារាំងនោះទេជារួមមកមិនមានមនុស្សឬមេដឹកនាំណាមួយល្អឥតខ្ចោះនោះទេប៉ុន្តែករណីលោក Abe Shinzo បានប្រឹងប្រែងបំពេញការងារមានការអំណត់ការទទួលខុសត្រូវមិនអួតអាងចេះដាក់ខ្លួនហើយគោរពតាមច្បាប់គោរពទៅតាមអំណាចតុលាការក៏អាចចាត់ទុកជាគំរូមួយដែលមេដឹកនាំប្រទេសផ្សេងៗទៀតអាចស្វែងយល់និងរៀនសូត្រតាម។